រដ្ឋមន្ត្រីក្រសួងកសិកម្មថ្មីចាប់ផ្ដើមបេសកកម្មចុះខាត់ដើម្បីចែកពូជស្រូវដល់កសិកររងគ្រោះដោយទឹកជំនន់អាយឧត្តមដិតទីណារដ្ឋមន្ត្រីថ្មីនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅព្រឹកប្រលឹមថ្ងៃពុធទី19ខែតុលានេះបានចាប់ផ្ដើមចុះបេសកកម្មទៅតាមបណ្ដាខេត្តនានានៅក្នុងប្រទេសកម្ពុជាដើម្បីចែកពូជស្រូវដល់កសិកររងគ្រោះដោយទឹកជំនន់នៅលើទំព័រ Facebook ផ្លូវការរដ្ឋមន្ត្រីថ្មីនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបង្ហោះរូបភាពនៅវេលាម៉ោង6កន្លះព្រឹកដែលបង្ហាញពីរូបឯកឧត្តមនិងឯកឧត្តមគុណគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយពោះទៅជួបបងប្អូនប្រជាកសិកររងគ្រោះដោយចំនួនទឹកភ្លៀងនៅខេត្តក្រចេះការចុះបេសកកម្មរបស់ឯកឧត្តមរដ្ឋមន្ត្រីដឹកទីណាធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះក្រោយពេលដែលឯកឧត្តមបានឡើងកាន់តំណែងជារដ្ឋមន្ត្រីនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាផ្លូវការកាលពីថ្ងៃច័ន្ទទី17ខែតុលាឆ្នាំ2022នៅក្នុងសន្និសីទកាសែតកាលពីថ្ងៃទី17ខែតុលានោះឯកឧត្តមដិតទីណាបានបញ្ជាក់ថាការងារបន្ទាន់នៅចំពោះមុខដែលឯកឧត្តមត្រូវដោះស្រាយក្នុងជំហានដំបូងបន្ទាប់ប្រកាសចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងកសិកម្មគឺដោះស្រាយបញ្ហារបស់ប្រជាកសិករដែលកំពុងរងផលប៉ះពាល់ពីគ្រោះទឹកជំនន់ដោយសហការជាមួយស្ថាប័នពាក់ព័ន្ធពិនិត្យនិងដោះស្រាយផលប៉ះពាល់ដែលបង្កដោយទឹកជំនន់ដែលបានបំផ្លាញដំណាំប្រជាពលរដ្ឋជាច្រើននៅទូទាំងប្រទេសដល់ពូជស្រូវនិងដំណាំជាបន្ទាន់ដល់កសិករដើម្បីស្ដារការដាំដុះឡើងវិញបើតាមឯកឧត្តមដិតទីណារដ្ឋមន្ត្រីនៃក្រសួងកសិកម្មការផ្ដល់ពូជស្រូវនិងដំណាំជាបន្ទាន់ដល់ប្រជាកសិករគឺរឿងសំខាន់និងចាំបាច់ខ្លាំងណាស់ដើម្បីធានាថាប្រជាកសិករខ្មែរបានទទួលពូជស្រូវសម្រាប់ដាំដុះឡើងវិញទាន់ពេលវេលានៅពេលដែលទឹកចាប់ស្រកទៅវិញខេត្តដំបូងនៃបេសកកម្មរបស់ឯកឧត្តមដិតទីណាគឺខេត្តក្រចេះនិងត្បូងឃ្មុំហើយអាចបន្តទៅកាន់បណ្ដាខេត្តផ្សេងៗទៀតផងដែរដោយនៅខេត្តខ្លះការចុះជួបប្រជាកសិកររងគ្រោះដោយសារទឹកជំនន់នឹងធ្វើឡើងក្រោមអធិបតីភាពសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរដូចជានៅខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់និងកំពង់ឆ្នាំង។